គណៈដែលប្រទេសជិតខាងកម្ពុជាកំពុងតែមានការរិច្រិយាដាល់ខាងនៅជំងឺ Covid-19 ជាពិសេសសម្រាប់ប្រទេសវៀតណាមដែលឥឡូវនេះមានការផ្ទុះឡើងនៅវីរុសដែលបំលែងខ្លួនថ្មីបន្ថែមទៀតនោះប្រមុខរដ្ឋាភិបាលកម្ពុជាគឺបានដាក់បទបញ្ជាទៅដល់បណ្ដាខេត្តជាប់ព្រំដែនទាំងអស់គឺត្រូវតែបន្ថែមការរឹតបន្តឹងនិងការពីអោយបាននៅការឆ្លងដែនខុសច្បាប់ជាមួយគ្នានោះផងដែរសម្រាប់ច្រកទ្វារព្រំដែនអន្តរជាតិប្រេកចាក់នៅក្នុង ខេត្តកំពតក៏កំពុងតែបង្កើននៃការរឹតបន្តឹងបន្ថែមទៀតជាពិសេសក៏បានរឹតបន្តឹងលើការដោះដូរទំនិញនៅតាមព្រំដែនផងដែរប្រធានទីស្តីការត្រួតពិនិត្យចរន្តទ្វีព្រំដែនអន្តរជាតិប្រជាកលោកង៉ែនសាវឿនបានប្រាប់ BTV នាទីនេះថាចរន្តទ្វีព្រំដែនអន្តរជាតិប្រជាកមានចរន្តធំមួយនិងចរន្តរៀបចំនួន3 បច្ចុប្បន្នបើកំពុងដំណើរការតែច្រកធំមួយតែប៉ុណ្ណោះសម្រាប់ដោះដូរដំណេញនៅត្រង់ចំណតព្រំដែនសរយន្តយន្តដឹកដំណេញគ្រប់ប្រភេទនិងដំណេញផងត្រូវបានបញ្ញឋានសម្រាប់មេរូបេដៃជូលនិងពេដៃជិនហើយមនុស្សដូចជាតកង់រថយន្តនិងកម្មករលើកដំណេញត្រូវបានពិនិត្យសុខភាពនិងស្កេនគម្ដោយមាត់ច្រតគណៈដែច្រករបៀងសាឡាប់ខាងឆ្វេង២និងខាងស្តាំ១ត្រូវបន្តដំណើរការទាំងស្រុងតែម្ដង ចម្ពោះបញ្ហាលួចឆ្លងដែនអ្នកខុសច្បាប់នៅច្រកទ្វារព្រំដែនអន្តរជាតិប្រេកចាប្រធានច្រកដែលបានដាក់ចេញໃນសេចក្តីណែនាំដែលឲ្យមន្ត្រីឆੌជឿងតាមច្រកអនុវត្តតាមប័ណ្ណបញ្ជីរបស់សម្ដេចនាយជួរឲ្យបានដេចដែលបានអនុញ្ញាតឲ្យប្រជាពលរដ្ឋទាំងសងខាងចេញចូលបានមិនធ្វើចតាលិស័ខបានឡើយ ក្នុងករណីមានលួចចូលដាច់ខុសច្បាប់នឹងត្រូវទទួលទោសឬការផាកពិន័យព្រោះអាយដាមអភិបាលខេត្តបានដាក់ចេញនូវផែនការរឹតបន្តឹងនីតិទាំងការអនុវត្តការងាររបស់មន្ត្រីនិងការទรวจពិនិត្យទូទៅនៅតាមច្រកទ្វារតាមច្រកទ្វារដើម្បីទិនីដល់ការលួចឆ្លងដែនដាច់ខុសច្បាប់និងបង្ការទប់ស្កាត់រាល់បម្រើឆ្លងដែនផ្សេងៗលោកង៉ែតសាវឿនបានដឹងទៀតថាចាប់តាំងពីមានប័ណ្ណបញ្ជាប័ណ្ណការធ្វើដំណើរឆ្លងកាត់ព្រំដែននៅច្រកប្រជាមិនមានជຸດអកាសនីយុត្តមឬអ្នកលួចឆ្លងកាត់ព្រំដែនទី ក្នុងនាមប្រធានជ្រោតលោកនងមន្ត្រីជំនាញពាក់ព័ន្ធផ្នែករដ្ឋាការពីរឲ្យបាននៅសកសន្តិភាពស្និតស្នងនឹងសវន្តិភាព100%នៅតាមខ្សែបន្ទាត់ព្រំដែននៅตำบลជ្រោតទ្វีអន្តរជាតិប្រជាពិសេសការពីរឲ្យបាននៃការលុបឆ្លងដែនខុសច្បាប់ដើម្បីធានាដល់ប្រសិទ្ធភាពក្នុងការបង្ការទប់ស្កាត់កូវីដ19